amount ក៏ចំនួន number ក៏ចំនួន number កន្លែងនេះយើងអត់ប្រែថាលេខទេណាបងប្អូនយើងប្រែថាចំនួនអូខេតើពាក្យថាចំនួន amount ហើយនឹងពាក្យថាចំនួន number នៅក្នុងភាសាអង់គ្លេសគេប្រើខុសគ្នាយ៉ាងដូចម្ដេចឥឡូវសូមតាមដានជាមួយខ្ញុំ Today I am going to teach you something about two words amount and number ស្វាគមន៍អ្នករៀនភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះខ្ញុំ Mr. Ray នឹងបង្ហាត់បង្រៀនលោកអ្នកអំពីពាក្យចំនួន2ទៀតហើយគឺទាក់ទងជាមួយនឹងពាក្យថា amount ហើយនិង number នៅក្នុងភាសាខ្មែរពាក្យពីរនេះគឺប្រែដូចគ្នាគឺប្រែថាចំនួនណាចឹង amount ក៏ចំនួន number ក៏ចំនួន number កន្លែងនេះយើងអត់ប្រែថាលេខទេណាបងប្អូនយើងប្រែថាចំនួនអូខេតើពាក្យថាចំនួន amount ហើយនឹងពាក្យថាចំនួន number នៅក្នុងភាសាអង់គ្លេសគេប្រើខុសគ្នាយ៉ាងដូចម្ដេចឥឡូវសូមតាមដានជាមួយខ្ញុំដោយយកចិត្តទុកដាក់ហើយសង្ឃឹមថាវីដេអូនេះនឹងបង្រៀនលោកអ្នកទាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យទាំងពីរនេះឲ្យបានត្រឹមត្រូវឥឡូវយើងមកឧទាហរណ៍ទី1 A large amount of our time is taken up with administration គេថាចំនួនភាគច្រើននៃពេលវេលារបស់យើងគឺត្រូវរវល់ណា is taken out with មានន័យថាគឺជាប់ជាមួយនឹងការងាររដ្ឋបាលអូខេអញ្ចឹង amount of our time ឧទាហរណ៍ទី2 A large number of our students are American អញ្ចឹងគេថាចំនួនភាគច្រើននៃសិស្សរបស់ពួកយើងគឺជនជាតិអាមេរិកអញ្ចឹងកន្លែងនេះគេប្រើ number of our students កន្លែងនេះគេប្រើ amount of our time អញ្ចឹងមើលកន្លែងនេះគឺវាដើរតួជា our time គឺដើរតួជា amount អូខេអញ្ចឹងនាមដែលមិនអាចរកបានគេប្រើ amount បូកជាមួយនឹងនាមដែលមិនអាចរកបាន our time អូខេខណៈពេលដែល number គឺគេប្រើសម្រាប់ជាមួយនឹងនាមដែលយើងអាចរកបានមានហើយប្រើជាមួយនឹង countable noun ទេបងប្អូនឃើញទេមានហើយនេះគឺបញ្ជាក់ថានាមអាចរកបានអញ្ចឹងជាថ្មីម្ដងទៀត amount ប្រែថាចំនួនប្រើជាមួយនឹងនាមដែលមិនអាចរកបាន uncountable noun ខណៈពេលដែល number ចំនួនបូកជាមួយនឹង countable noun នាមដែលអាចរកបានឆ្នាំបន្ទាប់ពីលោកអ្នកបានមើលនៅវីដេអូ clip ខ្លីស្ដីអំពីការប្រើប្រាស់នៅពាក្យថា amount ហើយនិង number វាហើយសង្ឃឹមថាលោកអ្នកនឹងប្រើវាឲ្យបានត្រឹមត្រូវបើលោកអ្នកចូលចិត្តជាមួយនឹងវីដេអូខ្លីៗបែបនេះសូមតាមដានជាមួយខ្ញុំ Mr. Ray នៅវីដេអូក្រោយសូមអរគុណ